ជាទីគោរពនិងជាទីស្រឡាញ់សមាជីវិតនៃរូបកូនក្រោយពីកូនបានស្ដាប់លោកគ្រូភ្លេងលោកបានជ្រៀងរៀបរាប់ការឲ្យកូននៅក្នុងផ្ទៃចាប់តាំងពីខែ1ខែ2ខែ3រាយស្គមអស់កាយាបាយម៉ែមិននឹកទឹកម៉ែមិនស្រែកមិនចង់ពិសាឃើញបាយណាយអាហារម៉ែត្រូវការតែផ្លែឈើដល់កូនប្រសើរធំដឹងក្តីពេលណាលោកឪពុកអ្នកម្ដាយឲ្យកូនទៅសិក្សារៀនសូត្រគ្រប់បែបយ៉ាងទាំងអស់បបិទ្ធលោកឪពុកអ្នកម្ដាយដែលជាទីគោរពនិងជាទីស្រឡាញ់សមាជីវិតរបស់កូនកូនតែងចងចាំថាលោកឪពុកអ្នកម្ដាយតែងព្រៀនប្រដៅកូនប្រកបទៅដោយព្រហ្មវិហារធម៌4ទី1លោកប៉ាអ្នកម៉ាក់តែងតែងព្រៀនប្រដៅកូនថាប៉ាប៉ាយករន្តិគឺឲ្យកូនធ្វើអំពើល្អទី2កល្យាណលើលើសន្តិឲ្យតាមកម្មជាកុសលធ្វើអំពើណាដែលជាអំពើល្អទី3សប្បន្នសិក្ខាបន្តៈគឺពុកម្ដាយនេះហើយដែលឲ្យកូនទៅរៀនសូត្របបិទ្ធអ្នកអនាតែជាទីគោរពនិងជាទីស្រឡាញ់សមាជីវិតនៃរូបកូនម៉ែអើយព្រឹកឡើងម៉ែតែងបាត់លុយឲ្យកូនទៅរៀនម៉ែអើយថ្ងៃឡើងម៉ែតែងបាត់លុយឲ្យកូនទៅរៀនកូនត្រូវការខោបានខោកូនត្រូវការអាវបានអាវកូនត្រូវការបិទបានបិទកូនត្រូវការសៀវភៅបានសៀវភៅជួនកាលកូនក៏សុំឲ្យម៉ែទិញម៉ូតូថ្មីឲ្យកូនទៅរៀនម៉ែថាកូនអើយនៅតូចណាស់ចាំម៉ាក់សួរប៉ាកូនឯងសិនកូនក៏តែងតែសំឡក់សំឡឹងសញ្ជប់សញ្ជឹងមករកអ្នកម្ដាយទង្វើនេះគឺជាការខុសឆ្គងដ៏ធ្ងន់បំផុតដោយកូនពុំដឹងថាថ្ងៃណាបានសុំទោសលោកឪពុកអ្នកម្ដាយឡើយមានតែថ្ងៃនេះកូនសូមលើកហាត់ប្រណម្យបង្គំអញ្ជលីលើកហាត់ទាំងពីរដាក់លើសិរសាបបិទ្ធលោកឪពុកអ្នកម្ដាយតែជាទីគោរពនិងជាទីស្រឡាញ់សម័យជីវិតរបស់កូនម៉ែអើយភ្លើងម៉ែទាំងគូនេះហើយតែកូនធ្លាប់បាត់ជើងតូចបាត់ជើងធំដាក់លើភ្លើងអ្នកម្ដាយម៉ែអើយដៃម៉ែទាំងគូនេះហើយដៃជាដៃលើកកូនមកបង្អើអស់ពុកអើយដៃពុកទាំងគូនេះហើយដៃជាដៃលើកកូនមកត្រកងបបិទ្ធលោកបិតាបៃតាកូននឹកខ្លាចសាពេកអំបាតាំងពីរូបកូនកើតមានរូបកាយលោកតែងខ្វល់ខ្វាយថែរក្សាអស់អោម្ចាស់ថ្លៃវិសេសនោះអ្នករងទុកធ្ងន់ប៉ុនពេកណាស់ព្រោះអ្នកបីបងប្តីកូនពុំអាចពរនីឲ្យអស់បានហេតុនេះកូនសូមផ្គុំអញ្ជលីលើកហាត់តាំងពីបន្ទន់ប្រាំបង្គំវន្តាព្រះសែនសានទោះខុសប៉ុន្មានសូមប្រណីម៉ែអើយកាលកូនត្រហោយំអ្នកស្ទុះមកថ្នមត្រកងវៃច្រៀងបំពេលកូនដល់មុខប្រំប្រៃយកដៃត្រកងវៃប្តីកូនគ្នាទឹកមកទឹកមាត់លៀមយកលៀមមកផងឯគ្រឿងសៅមងផងនាងនេះឲ្យចាប់ម៉ែកាន់អ្នកស្រវាំលៀនដោយហត្ថាពុំឆ្អែតឆ្អន់ជាពីលោកមានគុណទោះខុសប្រមាណបានសាងពីមុនកូនសូមតែបុណ្យពីព្រះទ្រង់នេះកាលពីដើមឡើយកូនមានចម្លងទុច្ចរិតត្រគោះប្រមាថមើលងាយមេត្តាបិតាដោយកាយវិចាសិតសឹងជាទោសថ្ងៃនេះកូនសូមវន្តាក្រាបក្រោមបាតទីវន្តាសូមទោសសូមលោកមេត្តាបិតាអត់ទោសដល់កូនទាំងពីរផងណាទេណាជ័យង ជ័យ សួង សួរ សុខម៉ែនង សុខម៉ែន គល់កាត់ខាន់ស្លាបុគ្គលស្រីសួស្រីជូនកូនប្រុសស្រីពិតបានជោគជ័យម៉ែនង មែន មែនបានអ្វីជាបន្ត អូ